សួស្តីបងប្អូនថ្ងៃនេះគឺថ្ងៃទី2យើងរៀនហាត់ប្រាណដើម្បីសុខភាពបងប្អូនហើយចាប់ដើមថ្ងៃនេះគឺបាក់ពោះខ្លាំងហាត់សម្រាប់បាក់ពោះតោះមកកាប់ពេលយូរយើងហាត់បងប្អូនកុំត្រូវអីកុំភ្លេចជួយណែនាំផងវិញច្បងSet the mood, I'll pay you.